បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Kia Visto ស៊េរីឆ្នាំ2002ពណ៌ក្រហមបាទថ្មីស្អាតមែនទែនបាទទើបនឹងកាត់ពីម្ចាស់ដើមប្រាប់តលបាទគាត់ប្រើក្នុងរាជធានីភ្នំពេញទេបាទឡាននេះនៅថ្មីហើយស្អាតមែនទែនបាទជាប្រភេទឡានទឹកថ្នាំនៅសិនចូល 90% បាទតែជាប្រភេទឡានស្អាតថ្មីម៉ាស៊ីនប៉ប់លេខជាប់ស្ទុះខ្លាំងមែនទែនបាទម៉ាស៊ីនត្រជាក់ជើងក្រុមហាប់ដែនល្អបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទឆ្លាញ់ពេញចិត្តបាទជាមួយនឹង Kia Visto បាទជាមួយនឹងប្រភេទឡានស្អាតជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡាននេះគឺនៅថ្មីមែនទែនស្អាតមែនទែនបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ PW2814 បាទជាមួយនឹងចង្កៀងពិលគឺនៅថ្មីភ្លឺថ្លាល្អបាទហើយទឹកថ្នាំនេះម៉ែថ្មីមែនទែនស្អាតមែនទែនបាទបងប្អូនបាទហើយជាមួយនឹងឡានដែលមានឯកសារគ្រប់បាទបងប្អូនបាទហើយជាមួយនឹងសបកយ៉ាងថ្មីរួចជាស្រេចតែម្ដងបាទជាមួយនឹងទឹកថ្នាំបាទជាមួយនឹងការលេងបិទកញ្ចក់ UV បាទរួចជាស្រេចបាទជាមួយនឹងផ្នែកតែមឯងគឺតែម2002បាទជាមួយនឹងតែមយ៉ាងស្អាតផងដែរបាទហើយជាមួយនឹងផ្នែកខ្វះខាតនេះបាទតិចតួចទេបាទជាមួយនឹងតោទឹកនេះគឺមិនបញ្ហាទេបាទសម្រាប់តោទឹកនេះធ្វើការដោះដូរបានហើយជាមួយនឹងឡានដែលមានឯកសារគ្រប់បាទប្រមាណប៉ុន្មានឃើញហើយបាទឆ្នាំ2002បាទជាមួយនឹងឈីប2021មញ្ញាសិនបាទហើយទឹកថ្នាំនៅខ្ចីញញតែម្ដងបាទឡាននេះបាទថ្មីមែនតើបាទហើយជាប្រភេទឡានពណ៌ក្រហមហើយដល់ពេលឡានថ្មីយ៉ាងទៀតយើងមើលទៅឃើញភ្លឺផ្នែកតែម្ដងបាទប្រមាណប៉ុនបាទមិននឹកស្មានថាឡានមួយគ្រឿងនេះថ្មីដល់ថ្នាក់ចំណុចនេះទេបាទប្រមាណប៉ុនបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនពុកម៉ែបងប្អូនមួយជុំឲ្យឃើញបាទដែលជាមួយនឹងផ្នែកខាងក្រោយបាទលេងជាមួយនឹងភ្លើងពណ៌ខៀវមួយដុំបាទពុកម៉ែបងប្អូនបាទដែលជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់បាទ PW2814 បាទហើយពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃសមរម្យតែម្ដងបាទជាមួយនឹងប្រភេទឡានថ្មីហើយស្អាតពុកម៉ែបងប្អូនបាទហើយយើងមើលជាមួយនឹងផ្នែកយ៉ាន់បាទរួចហើយជាស្រេចបាទជាមួយនឹងសបកគឺនៅថ្មីហ្នឹងពុកម៉ែបងប្អូនបាទសបកនៅថ្មីហើយទឹកថ្នាំវិញមិនបាច់និយាយទេប៉ះបងប្អូនបាទហើយជាមួយនឹងលេខកូដកញ្ចក់ឯងគឺនៅមួយជុំតែម្ដងបាទជាមួយនឹងលេខកូដកញ្ចក់បាទខាងនេះ1ខាងនេះ1គឺនៅមួយជុំតែម្ដងបាទអត់មានបញ្ហារកការប្រើប្រាស់បាទជាមួយនឹងឡាននេះធានាជូនឡានស្អាតហើយពិសេសជាមួយនឹងសោតេឡេបាទរួចរាំមកកាប្លេតែម្ដងបាទសោតេឡេយ៉ាងស្រស់ស្អាតផងដែរបាទជាមួយនឹងសោតេឡេមកកាប្លេបាទជាមួយនឹងការលេងរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងឡាននេះបាទចឹងអត់មានទាស់ចំណុចណាទេបាទបងប្អូនបាទស្រឡាញ់ពេញចិត្តប្រភេទឡានក្រហមបាទអាចមកមើលបានហើយពិសេសជាមួយនឹងឡានដែលមានឆ្នាំខ្ពស់ទៅទៀតបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបាទបាទយើងមើលប្លុកម៉ាស៊ីនរបស់គ្នាបាទបាទជាមួយនឹងផ្នែកប្លុកម៉ាស៊ីននេះគឺអត់ទាន់មានខូចខាតផ្លេចស្លော့ចំណុចណាទេបាទបងប្អូនដោយសារឡាននេះទើបនឹងកាត់ពីម្ចាស់ដើមផ្ទាល់អញ្ចឹងជាមួយនឹងផ្នែកសាច់ដែកនេះគឺมันបានពុកច្រេះទេបាទគាត់ថាផ្នែកធ្នឹមនេះគឺប្រឡាក់ណាបងប្អូនបានឃើញហើយនេះដីទេបាទដីទេតែថ្មីមែនតើជាមួយនឹងសាច់ឆ្នាំសាច់ដែកបាទនឹងថ្មីមែនតើបាទហើយអត់មានពុកអត់មានច្រេះទេបាទឡាននេះបើសិនជាមានពុកមានច្រេះបាទតានាដូរលុយជូនពុកម៉ែបងប្អូនវិញគ្រប់ចំនួនតែម្ដងបាទហើយពិសេសគឺជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះបាទបងប្អូនបាទធានាជូនតែម្ដងបាទហើយជាមួយនឹងក្លុកក្លៀសាច់ដែកបាទបងប្អូនបាទអត់មានបុកមានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនគឺអែមតែម្ដងហើយជាមួយនឹងអាគុយនឹងគឺកម្លាំងភ្លើងខ្លាំងបាទហើយម៉ាស៊ីនវិញបាទបងប្អូនបាទជន់ច្រឡំកងជើងខ្លាំងអត់បានទេបាទបងប្អូនខ្លាំងមែនទែនបាទកងជើងខ្លាំងស្ទុះមែនទែនបាទបងប្អូនបាទទៅបែរតែខ្ញុំមិញមិញនេះខ្ញុំអត់ដឹងខ្ញុំឡើងទៅដំបូងខ្ញុំជន់កងជើងបាត់ខ្លាំងស្ទុះខ្លាំងមែនទែនបាត់ឡាននេះបាទខ្លាំងអ្វីលើសពីការគិតរបស់ខ្ញុំដែរបាទបងប្អូនបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបឋមទៀតជូនពុកម៉ែបងប្អូនបាទខ្ញុំមកមើលផ្នែកខាងក្នុងនេះបាទជាមួយនឹងការរៀបចំតុបតែងបាទបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាប់អញ្ចឹងតាប់ឡូបាទជាមួយនឹងមញ្ញាប្រភេទមីលីនៀមបាទជាប្រភេទឡានមីលីនៀមហើយជាមួយនឹងសាច់ជ័រកម្មញ៉ៃនេះគឺហៅថាសាច់រូបផ្កាកាឡាធំនោះបងប្អូនបាទហើយជាមួយនឹងសាច់ជ័រអញ្ចឹងអាចមានស្លេកស្លោកឬក៏បាក់បែកខូចខាតអីទេបាទនឹងថ្មីស្អាតមែនទែនប
បាទហើយយើងមើលទៅជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងជាប់តាប់ឡូបាទឬក៏ចកោតនេះបាទជាមួយនឹងពងសុវត្ថិភាពចំនួន1បាទគឺនៅស្អាតតែម្ដងបាទជាមួយនឹងពងសុវត្ថិភាពនេះហើយជាមួយនឹងសាច់ជាប់តាប់ឡូបាទអត់មានស្លេកស្លោបាក់បែកខូចខាតនឹងណាទេបាទហើយពិសេសជាមួយនឹងកុងតើកឡូកុងតើសាំងបាទនៅដំណើរការល្អបាទហើយជាមួយនឹងសាច់ជាប់តាប់ឡូបាទ ប្រអប់តាវ៉ាន់នេះគឺនៅអែមដែរម្ដងបាទអត់មានខូចខាតអីទេហើយជាប្រភេទមីលីនៀមបាទដៃប្រអប់លេខអីគឺនៅស្អាតបាទជាមួយនឹងប្រអប់ដាក់វ៉ាន់បាទថ្មីបាទអត់ដែរមានទេបាទគឺទើបតែនឹងប្រភេទឆ្នាំ2002នេះគឺមានប្រអប់ដាក់វ៉ាន់ចំនួន1បាទម៉ែពូនបាទគឺនៅស្អាតតែម្ដងបាទជាមួយនឹងប្រអប់ដាក់វ៉ាន់នេះបាទហើយយើងមើលជាមួយនឹងការលេង បាទតបតែងបាទជាមួយនឹងសាច់ជាន់ជាងបាទហើយពិសេសជាមួយនឹងស្រោមពូកនោះពណ៌ផ្កាឈូកបាទម៉ែពូនបាទជាមួយនឹងស្រោមពូកពណ៌ផ្កាឈូកបាទថ្មីស្អាតប្លែកម្យ៉ាងដែរបងប្អូនបាទជាមួយនឹងការលេងតបតែងស្រោមពូកបែបពណ៌ផ្កាឈូកបែបទៅទៅមកឡាននេះគឺម្ចាស់ស្រីគាត់ប្រើដល់អញ្ចឹងគាត់លេងតបតែងបែបមនុស្សស្រីតែម្ដងបាទម៉ែពូនបានឃើញហើយបាទថ្មីមែនតើស្អាតមែនតើបាទគប់ក្លុកក្លៀតគឺនៅអែមហើយជាមួយនឹងសាច់ដែក
ឬជួយពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំមកថ្មីៗជារៀងរាល់ថ្ងៃផងដែរមកសូមអរគុណ